បងខំដូរខ្លះហើយគូនរៀបការគូថ្មីវាចាំកំរើពេកដាំងទៅហើយអោសងសាអើយមិនបាច់អូនប្រកបមិនបាច់ជឿយកពីការចុងថ្លៃសំខាន់រូបត្រីប្រឡៃដាំចាំងទុំជម្រាបសួរបងប្អូនអ៊ំពូមីងជាទីគោរពថ្ងៃទី2ថ្ងៃពិធីបុណ្យអ៊ំទុំថ្ងៃទី2រត់តាសบายឡើងសบายឡើងអរគុណអរគុណរត់តាសบายឡើងសบายឡើងជាមួយនឹងអ៊ំពូមីងបងប្អូនទាំងអស់គ្នាដូច្នេះសូមបន្តភាពសบายរីករាយជាមួយយើងខ្ញុំបន្តទៀតសូមអញ្ជើញสองสาสาดเจ็งแต่ตรองเธอแต่เมื่อรู้เงยเงยก็แต่มันเถอะนาผู้เวียดใส่เอาชิมทาติ๊กไอ้มันเชยเตือนนาว่านาใส่ไปโลกกาติ๊กไอ้มันโยกนักชุบชีบาจองใจเอาเวียชมากาตุนท้าอัดควาเตียงนาสุขันอ้นสาดพบจองเกิดไอ้เกิดเธอจองไปหรือก็จองเธอเป็นนักจนเปียเปิ้ลสำคัญมีนสองสามวยมุกชุดและตีแต่อดเธอไอ้เต๋อบอกรอบเติบกรองนะหอยคู่แก่ข้างงอกโง่รบเรื่องมันชุบมันโชបាក់ខ្ញុំមិនគូកែត្រោច្បាស់ជារឿងធំមានសងសាសានចេញតែត្រមទៅតែមកអ៊ូងើងើត្រង់តែមិនធ្យាណា
ពួកមានស្រីឲ្យខ្ញុំថាដឹកឯងមិនឆេងទៅណាខ្វះណាស់ស្រីពេញលោកាដឹកឯងមិនយកណាស់ជួបជោគជីវាចង់គេឲ្យវាច្បាស់ការមកថាអត់ខកទេណាខាងអូនស្អាតមកចង់ក្រឹតអីក្រឹតទៅចង់បែកឬក៏ចង់លើពេលនេះក្នុងចិត្តវាពើសំខាន់អូនស្អាតបងចង់ក្រឹតអីក្រឹតទៅចង់បែកឬក៏ចង់នៅពេលនេះក្នុងចិត្តវាពើសំខាន់អូនស្អាតណាស់ជួបជីវាចង់និយាយឲ្យវាច្បាស់ការអូនថាអត់ខកទេណាសំខាន់អូនស្អាតបងចង់ក្រឹតអីក្រឹតទៅចង់បែកឬក៏ចង់នៅពេលនេះក្នុងចិត្តវាពើសំខាន់អូនស្អាតអរគុណអរគុណច្រើននៅពេលនេះខ្ញុំបានមានក្តីរំភើបរីករាយមែនទែននៅក្នុងកម្មវិធីរបស់ Gensburg ឃើញវត្តមានបងប្អូនអំពូមីងចូលរួមច្រើនកកនៅយប់ទី2នេះហើយយប់នេះជាយប់អអំបងផងដែរឥឡូវលោកខែកំពុងតែនៅលើចិត្តដល់ចំកដាលរបស់យើងហើយយើងនឹងអអំបងទាំងអស់គ្នាបងប្អូននៅអអំបងជាមួយខ្ញុំទាំងអស់គ្នាទេអរគុណយើងអអំបុកជាមួយគ្នានៅទូទាំងប្រទេសកម្ពុជានៅទីណាក៏ដោយឲ្យទៅនៅប្រទេសកម្ពុជាគឺមានវត្តអារាមគឺមានកម្មវិធីអអំបុកហើយមិនថាតែនៅវត្តអារាមទេនៅទីនេះក៏យើងអាចអំបុកអអំបុកបានដែរដូច្នេះបងប្អូននឹងត្រៀមអំបុកទាំងអស់គ្នាហើយបន្តទៀតជាមួយយើងខ្ញុំនៅបទចម្រៀងដែលជាចង្វាក់ប្រពៃណីជាតិយើងវិញម្ដងសូមអញ្ជើញThank you.
màu cha con cha con luôn cho mối mắt tươi nói na hai mắt quân bóng tề bà rồi lạnh rồi na rồi nó nung mình đánh luôn rồi lạnh rồi na rồi nó nung mình đánh luôn ជូនខេមរៈសេរីមុនមួយសូមតែជូនខេមរៈសុកពិសេស